ចម្រើនពរមហាបាសិកានិងកូនចៅទាំងអស់ដែលបានអញ្ជើញមកពីរាជធានីភ្នំពេញនិងយោមៀតពុទ្ធបរិស័ទនៅសៀមរាបនេះមានលោកសកម្មជាប្រធានបានមានសទ្ធាជាថ្លាចូលរួមរួមក្នុងកម្មវិធីវេនកាន់បេនទី13ព្រមជាមួយនឹងមហាបាសិកាតទៅនេះប្រសងនឹងចម្រើនព្រះបរិត្តញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ជាអ្នកស្ដាប់នៅព្រះបរិត្តពោដើម្បីនឹងបានរំដោះគ្រោះកាយចង្រៃអពមង្គលសព្វយ៉ាងដែលកើតឡើងអំពីអ្នកខត្តរិទ្ធមិនល្អអំពីថ្ងៃខែឆ្នាំមិនល្អពីពួកយក្សអមនុស្សភូតបិសាចទាំងឡាយដែលមានចិត្តកាចខូចខើបំណងនិងបងពៀធាយយីដល់យោមាគ្រប់គ្នាឲ្យបានជួបសេចក្តីវិបត្តិគ្រោះថ្នាក់សព្វបែបសត្វយ៉ាងនឹងនឹងសាបរលាបអស់ទៅដោយអនុភាពនៃព្រះបរិត្តម្យ៉ាងទៀតព្រះបរិត្តនឹងចម្រើនសិរីសួស្តីជោគជ័យកើតមានដល់យោមាពុទ្ធបរិស័ទទាំងឡាយដែលជាអ្នកស្ដាប់នៅព្រះបរិត្តនៅអាស្រ័យនេះតទៅសូមអញ្ជើញយោមញាគ្រប់គ្នាទាំងអស់តាំងចិត្តស្ដាប់នៅព្រះបរិត្តនោះដោយសេចក្តីគោរពចោលសរាជាំងសសេនាំងសពពន្ធងនរិនទាំងបរិត្តានុភាវោសទិរខតោទេបរិត្វានមិតាំងសមិតាភិតន្តាអវិខតចិត្តាបរិតាំងភិណន្តោសកិកាមេចារោបេកិរិសការតតេចន្តតេAnta ve sanjaya
Yeah.
Yeah.
Sampai jumpa di video selanjutnya.
ัพพมังคะเลียงแม่ปวงจะปวงชมเนตานะI'm not.